នេះខ្ញុំសូមគោរពសម្ដែងអាដាមលោកជំទាវលោកលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីលំដាប់តទៅនេះសូមគោរពអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាទស្សនាជាបន្តទៀតឥឡូវនេះបានឈានចូលដល់កម្មវិធីដឹងសកលដែលលោកអ្នកនាងតែងតែបានទស្សនាកម្មវិធីយើងខ្ញុំនៅថ្ងៃប្រហោះវេលាម៉ោង5រហូតដល់ម៉ោង 6:15 នាទីហើយលោកអ្នកនាងក៏អាចអញ្ជើញទស្សនាម្ដងទៀតនៅថ្ងៃច័ន្ទវេលាម៉ោង9រហូតដល់ម៉ោង10ព្រឹកលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីជាការពិតណាស់កម្មវិធីចំណងសកលតែងតែគោរពអញ្ជើញភ្ញៀវដែលអញ្ជើញចូលរួមមានជំនាញឯកទេសច្បាស់លាស់ដើម្បីជ្រាបជូនដល់លោកអ្នកនាងឥឡូវនេះមុននឹងជ្រាបជូនពីប្រធានបទនាងខ្ញុំសូមអនុញ្ញាតជម្រាបជូនដល់លោកអ្នកផងដែរកម្មវិធីចំណងសកលឧបត្ថម្ភឡើងដោយសាលារៀនសុវណ្ណភូមិសាលារៀនសុវណ្ណភូមិផ្ដល់ជូនថ្នាក់ជំនាញទូទៅខ្មែរចាប់ពីមត្តេយ្យដល់ថ្នាក់ទី12និងភាសាអង់គ្លេសទូទៅគ្រប់កម្រិតព័ត៌មានលម្អិតសូមលោកលោកស្រីអ្នកនាងកញ្ញាទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ015 838 015លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីអញ្ចឹងជាបន្តទៅទៀតនេះអ្នកខ្ញុំសូមគោរពជ័យលោកនាងតាមដានទស្សនាបន្ថែមឥឡូវនេះកម្មវិធីចំណងសកលសូមលើកយកប្រធានបទពាក់ព័ន្ធទៅនឹងពិធីបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌភ្ញៀវដែលអញ្ជើញចូលរួមថ្ងៃនេះគឺត្រូវបានការអញ្ជើញចូលរួមដោយអាដាមប្រទេសសាចាញឿនភឿនអាដាមគឺជារដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាអញ្ចឹងជាបន្តទៅទៀតនេះសូមគោរពជ័យលោកនាងទស្សនាបន្តអ្នកខ្ញុំសូមអនុញ្ញាតធ្វើកិច្ចសម្ភារជាមួយនឹងអាដាមទេសាចារ្យញៀនភឿនដែលមានខ្លឹមសារជាបន្តបន្តដោយតទៅសូមគោរពអញ្ជើញសូមគោរពអាដាមចាអរគុណអាដាមចាអុយក៏ពេលថ្លៃថ្លាមែនតើអាដាមបានអញ្ជើញចូលរួមព្រោះនៅក្នុងកលៈទេសៈមួយដែលបងប្អូនប្រជាពលរដ្ឋយើងលោកកំពុងតែចូលរួមនៅក្នុងពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌបាទបាទចាព្រោះថាពិធីនេះគឺជាពិធីមួយក្នុងចំណោមបុណ្យជាច្រើនទៀតរបស់ព្រះរាជាណាចក្រកម្ពុជាប៉ុន្តែការងារពុស្តាយ៉ាងណាបន្តិចទៀតនេះខ្ញុំសូមអនុញ្ញាតគោរពជឿសួរអាយដាមហើយចាអរគុណណាស់អត់អីទេបាទចាប៉ុន្តែឥឡូវនេះជាបឋមសូមគោរពជឿអាយដាមគិរវកាចំពោះរស់សេចក្ដីទីអាយដាមសូមជឿសូមគោរពសម្ដេចទ្រង់អាយដាមលោកជំទាវលោកអង្គាលោកលោកត្រីបងប្អូនពិសេសពុទ្ធបរិស័ទទាំងអស់គ្រប់មជ្ឈដ្ឋាននៅខាងក្នុងថ្ងៃនេះខ្ញុំបានមានកិត្តិយសដោយទូរទស្សន៍បាយ័នទំលាប់តែកម្មវិធីចំណេះដឹងសកលមានការអនុគ្រោះអនុញ្ញាតដើម្បីឲ្យខ្ញុំនឹងបានចូលមកសម្ដែងជម្រាបអំពីរបៀបរបបទំនៀមប្រពៃណីរបស់បងប្អូនប្រជាជនយើងហើយនៅខាងក្នុងឱកាសនេះនឹងមានការធ្វើការពិភាក្សាអំពីរឿងបុណ្យគេថាខ្មែរយើងហៅថាដាក់បិណ្ឌចា៎បាទឬក៏ក្រោយមកគេហៅថាភ្ជុំបិណ្ឌចា៎អញ្ចឹងគឺថាបុណ្យនេះវាមាន2 1ដាក់បិណ្ឌ1ភ្ជុំបិណ្ឌហើយដល់ពេលសរុបចេញមកគឺថាយើងហៅធម្មតាបុណ្យភ្ជុំបិណ្ឌបាទចា៎ចា៎អរគុណណាស់អាដាមចា៎អរនៅពេលដែលបងប្អូនប្រជាពលរដ្ឋយើងទូទាំងព្រះរាជាណាចក្រកម្ពុជាបាននឹងកំពុងធ្វើអញ្ចឹងនាងខ្ញុំក្តីបងប្អូនប្រជាពលរដ្ឋក្តីគឺថានាំគ្នាសស្រាក់សស្រាមណាស់ព្រោះថាពិធីបុណ្យនេះគឺជាពិធីបុណ្យមួយដែលយើងរំលឹកទៅដល់វិញ្ញាណក្ខន្ធបុព្វការីជនដែលបានចែកឋានទៅនេះរឿងមួយហើយរឿងផ្សេងផ្សេងទៀតនឹងនាងខ្ញុំសូមអនុញ្ញាតក្រុមជ័យអាដាមជួយជូនដល់លោកអ្នកនាងហើយក៏ប៉ុន្តែអញ្ចឹងអាដាមអ្វីដែលនាងខ្ញុំលើកឡើងខាងដើមនេះដែលហេតុថាអញ្ចឹងឲ្យតដល់រដូវកាលនឹងម្ដងម្ដងនេះខ្ញុំតែងតែនឹកដល់លោកអ្នកដូនតាក៏ដូចជាបងប្អូនពុទ្ធបរិស័ទខ្មែរយើងដែលលោកអ្នកបានចែកឋានទៅទោះជានៅក្នុងផ្លូវល្អក្តីមិនល្អក្តីនឹងគឺយើងតែងតែនឹកដល់ហើយអ្វីដែលមិនល្អនឹងចង់មានន័យថាពេលខ្លះលោកអ្នកមិនមានទោសបីអ្វីសោះក៏បានបាត់បង់ជីវិតទៅដែរហើយចំណុចនេះគឺមានតែកន្លែងមួយទេដែលយើងមិនភ្លេចនោះគឺរបប3ឆ្នាំ8ខែ20ថ្ងៃយើងបានធ្វើបុណ្យទេមិនអញ្ចឹងឯណោះចាហើយលោកអ្នកដែលលោកមិនមានកំហុសសោះនោះក៏បានចែកឋានទៅដោយมันបានដឹងខ្លួនព្រោះថាពួកការជំនាន់នោះវាសាហាវខុសខើចាហើយដល់ពេលឥឡូវនេះយើងបានសុខសន្តិភាពហើយយើងបានធ្វើបុណ្យហើយអញ្ចឹងពេលយើងបានទៅវត្តអារាមក្តីយើងគួរតែរំលឹកដល់បុព្វការីជនយុទ្ធដានចិត្តយើងក៏ដោយឆ្ងាយក៏ដោយក៏ដូចជាបងប្អូនពុទ្ធបរិស័ទខ្មែរដែលលោកបានចែកឋានទៅនឹងឲ្យលោកបានទទួលកសលផលបុណ្យផងមិនយ៉ាងឯដាំចាឥឡូវចេះឯដាំកូនចៃចង់ដឹងចេះចង់ដឹងថាអពីនេះបន់ជុំបិណ្ឌកាន់បិណ្ឌនឹងយើងដឹងទាំងអស់គ្នាក៏ប៉ុន្តែគ្រាន់ថាអត្តន័យពុស្ដាឲ្យវាសំខាន់យ៉ាងណាបន្ថែមនោះសូមក្រុមចេះអាដាមជួយជូនពីដំណើរដើមតងដបងតែម្ដងទៅអាដាមសូមក្រុមចេះបាទអរគុណណាស់សម្បត្តិសូមគោរពជម្រាបជូនដល់បងប្អូនពុទ្ធបរិស័ទបើនិយាយឲ្យចំមែនទែនបានតែគេថាគ្រប់ទិសទីទាំងអស់
ទីកន្លែងណាទីកន្លែងណាក្នុងបរិជាណាចក្រកម្ពុជាយើងទាំងមូលទៅណាមកដល់ពេលបច្ចុប្បន្នកំពុងតែមានភាពសស្រាក់សស្រាំចា៎បាទសស្រាក់សស្រាំទាំងអស់គ្នាចា៎ឲ្យតែដល់ពេលរដូវដាក់បិណ្ឌរដូវភ្ជុំបិណ្ឌហ្នឹងបងប្អូននិយាយរួមមែនតើកូនខ្ញុំកូនជេចៅខ្ញុំចៅគេសាច់ញាតិសាលាហិតគ្រប់ទិសទីទាំងអស់គឺថាបីដូចជាមានភាពញ័រជើងញ័រដៃគ្រប់គ្រប់គ្នាទាំងអស់ហើយមានភាពអន្តះអន្តែងមានការរលឹកនឹកចង់ទៅមូលដ្ឋានចាអូទៅស្រុកភូមិនឹងបាទទៅស្រុកភូមិហើយពេលដែលទៅដល់ហើយគាត់មិនមែននៅផ្ទះសំបីហ្នឹងទេគាត់ដាច់ខាតគាត់ត្រូវទៅវត្តចាអញ្ចឹងវាគឺជាអារម្មណ៍មួយនៅខាងក្នុងការដែលមានការដឹងគុណចំពោះបុព្វការីជនពីព្រោះធរនៅខាងក្នុងព្រះពុទ្ធសាសនារបស់យើងគេថាបបាក់រោមាន2គឺបុព្វការីជននិងកតញ្ញូកតវេទីបុព្វការីជនគឺជួនអ្នកដែលបានធ្វើឧបការគុណដល់យើងដែលមានមេត្តាបិតាយដូនីតាអីពិសេសនៅខាងក្នុងនោះគឺមានឋានៈដឹកនាំដូចជាព្រះមហាក្សត្រឬក៏ឋានៈដឹកនាំប្រទេសនឹងជាដើមនឹងសុទ្ធតែជាបុព្វការីជនរបស់យើងហើយបាទហើយបន្ទី2កតញ្ញូកតវេទីគឺជាអ្នកដែលបានដឹងអំពីគុណឧបការៈដែលគេធ្វើដល់ខ្លួនហើយហើយយើងត្រូវធ្វើតបវិញដូចជាធរ2ហ្នឹងដែលគេថាធរបបាក់រោធរបបាក់រោហ្នឹងដងបុព្វការីគឺជាអ្នកដែលធ្វើគុណដល់យើងចា៎ហើយរីឯកតញ្ញូគឺអ្នកដែលយើងត្រូវធ្វើតបគុណវិញបាទលក្ខណៈវាមានពិសេស2ដែលជាធរក្រធរបបាក់ធរបបាក់បាទនិយាយថាពិបាកហ្នឹងក្នុងន័យថាទ្រឹស្ដីមានទ្រឹស្ដីអត់លំបាកព្រោះចងក្រងរួចហើយចងក្រងមានហើយបបាក់បាក់ធរអនុវត្តតើអនុវត្តបានឬមិនបានសួរថាអ្នកណាដែលជាបុព្វការីជនរបស់ខ្លួននោះចាក៏ដូចជាមានមេត្តាបិតាយដូនតាញាតិការរបស់យើងនឹងគឺថាពិសេសគឺមេត្តាបិតាយដូនតាហ្នឹងអាហ្នឹងជាបុព្វការីជនរបស់យើងហាបុព្វការីជនដូចជាព្រះមហាក្សត្រហើយដូចជាឋានៈដឹកនាំប្រទេសដែលស្វែងរកពិសេសដូចជាប្រទេសកម្ពុជារបស់យើងហ្នឹងចាដែលជាអ្នកមានគុណបំផាច់ធំបំផុតរបស់បងប្អូនប្រជាជនកម្ពុជាយើងគឺថាมันអាចនឹងបំភ្លេចបានហើយរកវត្ថុអ្វីមកព្រៀបទឹមពុំបានទេបើយើងដឹងថា3ឆ្នាំ8ខែ20ថ្ងៃក្នុងរបបបល័យពុយសាប៉ុលពតអ្វីគឺត្រូវការបាត់បង់ទាំងអស់ពិសេសទំនៀមទម្លាប់ប្រពៃណីមិនត្រឹមតែប៉ុណ្ណឹងបាត់បង់នៅអាយុជីវិតរបស់ប្រជាជនកម្ពុជាស្លូតត្រង់ទៀតស្លូតត្រង់អស់ជាង3លានណាស់ទៀតចាបណ្ឌិតបញ្ញវន្តឯងគឺបណ្ឌិតបញ្ញវន្តអត់មានសល់ទេត្រូវស្លាប់បាត់បង់បានស្ដីឋានៈមានចំណេះចេះដឹងអីល្មមមុំគឺថាបាននិយាយឲ្យចំពុតប្រកាសត្រឹមត្រូវទ្រូបុលឃើញថាគេប្រើពាក្យមួយម៉ាត់គេប្រើពាក្យពីសម័យនោះដែលខ្ញុំបានចាំខ្លួនខ្ញុំនៅចូលរួមហ្នឹងគេប្រើពាក្យថាមិនបាច់គ្នាច្រើននេះសូម្បីតែមួយខាងក៏គេធ្វើបានដែរមិនគេថាយ៉ាងណាមិនបាច់មានគ្នាច្រើនទេសូម្បីតែមួយខាងខ្លួនក៏គេធ្វើបានដែរធ្វើនោះចាំធ្វើរបៀបម៉េចមានន័យបញ្ជាក់ប្រាប់ថាប្រសិនបើចាប់ប្រសិនមកសម្លាប់ហើយបានសេចក្តីថាបើកាលណាចាប់សម្លាប់ខុសវាប្រសើរជាងនៅសល់អូគេថាប្រសិនបើចាប់ច្រឡំប្រសើរជាងនៅសល់អញ្ចឹងឲ្យច្រឡំចុះតែកុំឲ្យមានអ្នកនៅសល់ដើម្បីធ្វើការក្រោកឡើងតស៊ូប្រឆាំងនឹងពួកគេមិនមានការវិនិច្ឆ័យផ្លូវច្បាប់ទេអត់មានទេគេប្រើពាក្យហ្នឹងគេថាចាប់ច្រឡំប្រសើរជាងនៅសល់បានគេចាប់ច្រឡំប្រសើរជាងនៅសល់ហើយគេប្រើពាក្យមួយទៀតថាពូជត្រសក់ល្វីងអូបាទអញ្ចឹងបានតែក្តីថាពូជហ្នឹងកុំឲ្យមានអញ្ចឹងបើគេចាប់ថាខ្មាំងហើយអញ្ចឹងបានយើងឃើញនៅខាងក្នុងការកាត់ទោសកន្លងមកដូចអីនឹងគាត់បានលើកឡើងអំពីសារភាពនៅកំហុសអីសពគ្រប់បែបយ៉ាងមើលឃើញដឹងហើយអញ្ចឹងដល់ពេលអ្នកដែលបានយកទៅសម្លាប់មួយចំនួនហ្នឹងសួរថាហេតុអីក៏អ្នកឯងហ៊ានសម្លាប់ថាអត់មានត្រូវការខ្លាចទេគេសួរថាតើយើងហ្នឹងដាច់ខាតដែរឬអត់ដាច់ខាតឧទាហរណ៍អញ្ចឹងហើយពេលដែលសម្លាប់ហ្នឹងមិនដឹងជាម៉ែជាឪជាបងប្អូនទេពីព្រោះគេយកទៅចងមុខយកទៅដល់ដាក់ហ្នឹងបានតែក្តីថានេះគឺជាខ្មាំងព្រោះគេដឹកយកទៅដល់ហើយគេប្រាប់ថាហ្នឹងជាខ្មាំងដល់អញ្ចឹងអ្នកដែលសម្លាប់ចេះសម្លាប់ទេព្រោះគេសម្លាប់ខ្មាំងទេអញ្ចឹងវាត្រាសម័យនោះចែងតែមួយវាត្រាមួយនោះគឺចែងមកថាខ្មាំងត្រូវសម្លាប់ខ្មាំងត្រូវសម្លាប់ហើយសួរថាដាច់ខាតឬក៏អត់អ្នកដែលសម្លាប់ហ្នឹងដាច់ខាតឬអត់អាហ្នឹងយើងបានតាមដាននៅខាងក្នុងពេលដែលកាត់ទុកហ៊ុនធ្ងន់ណាស់ថាបើអញ្ចឹងយើងពិនិត្យឲ្យបានចប់សពគ្រប់ឃើញថាអារម្មណ៍វិលវល់របស់បងប្អូនដែលជាអ្នកបានស្លាប់ដោយអយុត្តិធម៌ពីសម័យប៉ុលពតចាកន្លងមកថ្មីថ្មីនេះខ្ញុំបាននាំកូនចៅដើម្បីបានទៅមើលនៅជើងឯងចាទៀតពួកខ្ញុំបានទៅប្រមាណដងហើយប៉ុន្តែកូនចៅមិនអស់ចិត្តទៅទៀតពេលទៅដល់មួយសាហ្នឹងផ្លែកពីលើកមុនមុន
បានទឹកដីថាដល់ពេលយើងដើមមើលសពមែនតែនទៅអាសេចក្តីសង្វេគនៅខាងក្នុងខ្លួននឹងវាកាន់តែខ្លាំងសង្វេគកាន់តែខ្លាំងមិនសមបើតែមិនសមបើហើយក៏ឡងមកនេះខ្ញុំក៏បានទៅដល់ភ្នំចំពៅទៅអាដែងកន្លែងគេវាយមនុស្សទម្លាក់នៅក្នុងល្អាងទម្លាក់មនុស្សហ្នឹងណាមានតូចមានធំអីហ្នឹងទៅដល់ពេលឃើញក្នុងល្អាងហ្នឹងនឹងពិនិត្យមើលកោតនៅសេចក្តីសង្វេគវាគួរឲ្យអស្ចារ្យភ័យអណោយធម៌អញ្ចឹងដល់ពេលយើងជាអ្នកកាន់ពុទ្ធសាសនាគ្រប់គ្នាទាំងអស់ដែលប្រជាជនកម្ពុជារបស់យើងមានការជឿបុណ្យហើយនឹងជឿបាបក៏ប៉ុន្តែយើងវានឹកឆ្លោកចិត្តបន្តិចនៅខាងក្នុងចំណុចខ្លះអានេះគឺជាការយល់ភ័ន្តច្រឡំដោយមិនបានគិតនិងពិចារណាឲ្យបានស៊ីជម្រៅឧទាហរណ៍ដូចជាយើងមានការលំបាកវេទនា3ឆ្នាំ8ខែ20ថ្ងៃហើយការដែលរស់រៀនមានជីវិតឡើងវិញគឺយើងបានដឹងទាំងអស់គ្នាថាដោយហេតុអីគឺថាដោយមានអ្នកដែលមានបុណ្យមកជួយសង្គ្រោះតាមប្រពៃណីខ្មែរយើងទំនៀមតែអញ្ចឹងថាថាមានអ្នកមានបុណ្យមកជួយសង្គ្រោះដើម្បីឲ្យប្រជាជនកម្ពុជាយើងបានរស់រៀនមានជីវិតអញ្ចឹងអ្នកដែលមានបុណ្យនោះជាក់ស្ដែងដូចជាសម្ដេចអគ្គមហាធនាបតីដែលជួយហ៊ុនតែនដែលជាអគ្គមហាបរិរដ្ឋដ៏ឆ្នើមរបស់យើងដែលបានលះបង់សពបែបយ៉ាងទាំងអស់ដើម្បីស្វែងរកមាគាសម្រាប់សង្គ្រោះបងប្អូនប្រជាជនអញ្ចឹងមាគាដែលស្វែងរកមកបានយើងដឹងថាបើមាគាខុសអ្នកអនុវត្តខុសដូចជាមាគាខុសរបស់ពលពតដែលអនុវត្តខុសធ្វើឲ្យសម្លាប់តតគ្នាសើផុតពូជហើយដល់ពេលអ្នកដែលស្វែងរកនៅមាគាត្រូវដូចជាសម្ដេចលោកបានស្វែងរកមាគាស្វែងរកមាគាត្រូវទីបំផុតមាគាហ្នឹងដែលនាំផ្លូវដឹកនាំធ្វើឲ្យយើងបានរស់រៀនមានជីវិតពីថ្ងៃ7មករា79ហើយពីថ្ងៃនោះមកដល់ថ្ងៃនេះអ្វីទាំងអស់ដែលយើងនឹកស្មានមិនដល់វាដូចថាវាហួសនៅក្នុងក្តីស្មានរបស់យើងដែលមានការរីកចម្រើនខ្ពស់មកដល់ពេលបច្ចុប្បន្ននេះដែលយើងបានឃើញនឹងភ្នែកផ្ទាល់ខ្លួនគ្រប់គ្នាទាំងអស់ហើយពិសេសគឺអ្នកដែលមានការគិតគូរពិចារណាពិសេសទាំងសិស្សនិស្សិតបញ្ញវន្តនិងបងប្អូនប្រជាជនទូទៅនឹងត្រូវតែនាំគ្នាដើម្បីធ្វើការពិចារណារកថាតើផ្លូវត្រូវនឹងនៅទាំងណាហើយផ្លូវមិនត្រូវនៅទាំងណាពីព្រោះអ្វីដែលគេប្រវែងបាននឹងច្រើនណាដែលតាមយើងដឹងថាប្រវែងបានដើម្បីធ្វើឲ្យយើងភ្លេចអំពីធាតពិតរបស់ខ្លួនយើងដែលខ្លួនបានជួបប្រទះរហូតដល់អ្នកខ្លះមិនយល់ថាខ្លួនដែលបានជួបប្រទះហ្នឹងជារឿងអ្វីផងរស់រៀនមានជីវិតឧទាហរណ៍ដូចកន្លែងខ្លះខ្ញុំទៅដល់ចាប់សួរគាត់សួរថាឥឡូវនឹងបងប្អូនគួរពិចារណាអញ្ចេះគួរពិចារណាថាពីដើមយើងអត់មានផ្ទះធំនៅអញ្ចឹងទេពីសម័យ3ឆ្នាំ8ខែ20ថ្ងៃហើយជីវភាពរស់នៅរបស់យើងអត់មានអញ្ចឹងទេប៉ុន្តែមកដល់ពេលបច្ចុប្បន្ននេះតាំងពីដើមកន្លងមកយើងមិនដែលទាន់គ្រួសារនីមួយៗថាមិនគាត់លុយ100ដុល្លារដាក់ផ្ទះទេនិយាយថាយើងបាត់ដៃទៅទេយើងបាត់ដៃទៅទេប៉ុន្តែឥឡូវពេលបច្ចុប្បន្នទីកន្លែងណាក៏មានផ្ទះរស់នៅល្អទីកន្លែងណាក៏មានម៉ូតូមានឡានកង់ចិត្តបាត់ដែរបាទមានម៉ូតូមានឡានហើយរីឯជីវភាពរស់នៅផ្ទះណាក៏ថាតិចបំផុតក៏គង់តែមានម្នាក់ទៅកាត់ដេដែរអន់បំផុតក៏មាន100ដុល្លារសម្រាប់យកមកទុកនៅផ្ទះដែរឧទាហរណ៍អញ្ចឹងសួរថាតាំងពីដើមមកដែរមានដែរហើយសួរថាហេតុមាននឹងដោយសារអីបងប្អូនគេថាមាននឹងគឺដោយហេតុទី1គឺប្តីខ្ញុំគាត់ខំទៅរោងស៊ីធ្វើការបញ្ហាទី2គឺកូនរបស់ខ្ញុំវាទៅដេកបានលុយនឹងមកសួរថាលុយដែលបានមកនេះពីសម័យ3ឆ្នាំ8ខែ20ថ្លៃធ្លាប់មានដែរអត់ធ្វើការដូចគ្នាដែរធ្លាប់មានធ្វើការដូចគ្នាឯងធ្លាប់មានដែរអត់ហើយសួរថានៅពេលដែលយើងបានមកដល់ពេលបច្ចុប្បន្ននេះប្រសិនបើគ្មានគោលមាគានយោបាយត្រឹមត្រូវរបស់បកដែលដឹកនាំហើយនាំផ្លូវយើងឲ្យដើរទៅបានល្អមាគាខុសពីសម័យពលពតសម្រាប់មនុស្សចោលអត់បាយទៀតអត់បានអីឲ្យហូបទេប៉ុន្តែមាគាត្រូវនឹងរកបាយឲ្យហូបហើយរហូតទៅដល់រោឲ្យយើងមានសុភមង្គលជីវភាពរស់នៅសบายរីករាយតទៅទៀតនេះចេញមកពីអីថាប្រសិនបើគ្មានមាគានយោបាយត្រូវគ្មានតែសុខសន្តិភាពនៅខាងក្នុងសង្គមសួរថាតើអាចទទួលបានរបស់នឹងដែរអត់អញ្ចឹងយើងត្រូវគេថាបើថ្ងៃជាផឹកទឹកឲ្យនឹកដល់ប្រភពទឹកបាទថ្ងៃជាហូបផ្លែឈើឲ្យនឹកដល់ម្ចាស់អ្នកដាំអញ្ចឹងឥឡូវបានទាំងអស់នឹងមកដោយសារអីកម្លាំងរបស់យើងដែលអាចមានលទ្ធភាពធ្វើបានមកដល់ពេលបច្ចុប្បន្ននេះវាសុទ្ធតែមានប្រភពនោះគឺមានមាគាត្រឹមត្រូវសម្រាប់ដឹកនាំ
មានគោលនយោបាយដ៏ល្អហ្នឹងសម្រាប់ការអនុវត្តអញ្ចឹងអ្វីអ្វីដែលរីកចម្រើនមកដល់ពេលបាញ់យើងគិតពិចារណាថាកម្លាំងរបស់ខ្លួនមានហើយតែប្រសិនបើគេមិនឲ្យធ្វើក៏អត់បានដែរដោយគេហាមពីសម័យប៉ុលពតអញ្ចឹងណាថាអត់ឲ្យធ្វើអីបានត្រីដាំដាក់ដាំដំឡូងមានហ៊ានគោះបាទរីរោត្រីបានមកហើយមានហ៊ានហូបបន្ទាល់ទៅដាក់ក្នុងសមូហភាពហើយតែកាលណាយើងទៅហូបគេថាម៉េចគេថាយើងនឹងក្បត់នឹងសមូហភាពហើយឧទាហរណ៍យ៉ាងអញ្ចឹងចង់បញ្ជាក់ប្រាប់ថាទាំងអស់គ្នាមកដល់ពេលបច្ចុប្បន្ននេះដែលបានសុខសន្តិភាពល្អប្រពៃថ្លៃថ្លាមានការរីកចម្រើនមុខមាត់រីកសុខគ្រប់បែបយ៉ាងវាសិតតែមានប្រភពអញ្ចឹងប្រភពវាគឺបុព្វការីជននឹងឯងគឺបុព្វការីជនមានជនជាបុព្វការីជាអ្នកមានគុណខ្លាំងខ្លាបំផុតចំពោះយើងចា៎ដល់អញ្ចឹងដែរចង់លើកឡើងហេតុភេទបន្តិចហ្នឹងពីព្រោះវាពាក់ព័ន្ធអំពីរឿងបញ្ហាបុណ្យនៃភ្ជុំបិណ្ឌដាក់បិណ្ឌហ្នឹងណាចា៎បាទពីព្រោះបុណ្យហ្នឹងជាតខេណានុប្រទានមួយនៅខាងក្នុងពុទ្ធសាសនាដើម្បីផ្សាយកុសលទៅមកផលកុសលជូនដល់បុព្វការីជនអញ្ចឹងអ្នកដែលគ្នាត្រូវបានរងទុក្ខលំបាកវេទនាពី3ឆ្នាំ8ខែ20ខែស្លាប់យ៉ាងអនោចអធមហើយពិសេសបុព្វការីជនរបស់យើងយុទ្ធជនរបស់យើងដែលបានបូជាជីវិតដើម្បីបុព្វហេតុជាតិមាតុភូមិរបស់យើងក៏យើងត្រូវមានការផ្សាយនៅកុសលផលបុណ្យនឹងឲ្យហើយរបៀបនៃក្នុងការរៀបចំហ្នឹងប្រសិនបើយើងធ្វើខុសបានតែក្តីថាវាឥតអំពើបើថ្ងៃជាយើងធ្វើត្រូវផលនឹងបានល្អធ្វើបុណ្យហ្នឹងមិនមែនចេះតែធ្វើទេបើនិយាយចំតែមិនធ្វើទេព្រោះមានធ្វើត្រូវហើយនឹងមានធ្វើខុសចាមានធ្វើខុសដែរណាធ្វើបុណ្យមានបុណ្យមានធ្វើខុសមិនខ្វាយបុណ្យធ្វើខុសហ្នឹងបានតែក្តីថាបុណ្យធ្វើខុសនឹងបុណ្យអត់មានយល់អត់មានយល់ថាពីរឿងបុណ្យហ្នឹងជាស្អីនោះណាចាបុណ្យហ្នឹងជាស្អីចាបុណ្យហ្នឹងខ្ញុំក្រនជម្រាបប្រាប់ថាសន្តានំបុណាតិសោធិតិតិជាបុញ្ញាំងការជំរះសន្តានចិត្តរបស់ខ្លួនឲ្យស្អាតផូរផង់នេះគេហៅថាបុណ្យណាអញ្ចឹងជំរះហើយដល់ជំរះហ្នឹងវាមានកាលណាយើងជ្រះឆ្លាស់ហើយយើងត្រូវការចំណាយធនធានត្រូវការស្អីស្អីយើងអត់មានការស្ដាយក្រោយហើយតែស្ដាយក្រោយតែមកបន្តិចមកអាហ្នឹងឧបមាដូចថាមានអ្នកគេដើមដល់លើកដៃស្ពះសុំសុំទានអញ្ចឹងហើយត្រាប់ដល់យើងថាឲ្យទៅស្ដាយអាហ្នឹងចឹងឲ្យថាហ្នឹងឲ្យត្រាប់ទៅយកទៅផឹកស្រាអាបានតែយើងវាអត់ជ្រះអារបស់ឲ្យទៅវាអត់ដាច់ទោះជាគាត់យកទៅធ្វើអីក៏ដោយគាត់ធ្វើអីធ្វើអីរបស់គាត់ព្រោះយើងចំណាយហើយទៅហើយជ្រះអស់ទៅហើយបាទអាហ្នឹងមួយមួយទៀតទៅអីយកទៅដល់វត្តប៉ិនទៅដល់ពេលវត្តហើយប៉ិនទៅទុយទៅវិញនឹកស្ដាយលោកអត់មានបានឆាន់របស់ឯងផងស្រាប់ទៅទុយទៅវិញទៅប្រគេនលោកលោកទៅឆាន់ដល់របស់គេណានោះហើយដល់ហើយនឹកមានការអន់ស្វន់ចិត្តអាហ្នឹងក៏ខុសដែរបានតែក្តីថាអ្វីដែលយើងលះបង់ទៅហើយទៅយ៉ាងណាក៏ដោយបានតែក្តីតាទៀនរបស់យើងដែលយកទៅហើយនឹងវាមានគ្រប់លក្ខណៈសពគ្រប់បែបយ៉ាងហើយឋិតនៅក្នុងការផ្សាយកុសលនឹងទីអានឹងសុំមេត្តាជ្រាបអានឹងបានតែក្តីថាត្រូវធ្វើត្រូវបានវាបានហើយបើថ្ងៃជិតធ្វើខុសក៏មិនបានទេព្រោះនៅស្ដាយក្រោយវត្តបដិសារីហើយវត្តបដិសារីនឹងវាជាអកុសលអាហ្នឹងបានមិនមែនជាកុសលទេចាចាអរគុណណាស់អាដាមចាអញ្ចឹងឥឡូវនេះដោយសារតែក្នុងពេលវេលានឹងគឺពេលវេលាបុណ្យកាន់បិណ្ឌនឹងជុំបិណ្ឌទៅហើយដូច្នេះពុទ្ធបរិស័ទក៏កំពុងតែចង់ដឹងថារឿងនេះគឺជារឿងដែលយើងមានតាំងពីយូរលង់ណាស់មកហើយហើយបើយើងនិយាយពីពិធីបុណ្យបើតាមនឹងខ្ញុំចាំដូចជាបុណ្យជុំបិណ្ឌនេះមួយនៅក្នុងសិភៅស្វាទ្វាទស្សមាសហ្នឹងគឺថាគឺជាពិធីបុណ្យធំមួយហើយបើណាយើងប្រារព្ធរហូតរយៈពេលដល់14 15ថ្ងៃគឺជាថ្ងៃឆ្លងបិណ្ឌហើយបើយើងនិយាយពីពិធីបុណ្យកឋិនមានរយៈពេល29ថ្ងៃអញ្ចឹងឯងដឹងហ្នឹង29ថ្ងៃចាអញ្ចឹងបានន័យថាបុណ្យច្រើនតែបើពិធីបុណ្យចូលឆ្នាំមានតែ3ថ្ងៃទេអញ្ចឹងចំពោះពិធីបុណ្យភ្ជុំបិណ្ឌនេះដែលយើងចាប់ផ្ដើមតាំងពីថ្ងៃដាក់បិណ្ឌរហូតដល់ថ្ងៃភ្ជុំបិណ្ឌដែលយើងថាប្រជុំបិណ្ឌនោះណាអញ្ចឹងឯដំសូមមេត្តាឯដំជួយជូនលោកអ្នកនាងពីកំណត់កកើតបុព្វហេតុដែលមានតែបុណ្យកាន់បិណ្ឌហ្នឹងគឺយើងចាប់ផ្ដើមធ្វើពីពេលណាទៅពេលណាហើយយើងអនុវត្តដោយរបៀបណាខ្លះហើយគោលសំខាន់ហ្នឹងគឺយើងផ្ដោតទៅលើអ្វីសូមគោរពជឿឯដំនៅខាងក្នុងពិធីបុណ្យកាន់បិណ្ឌអនុញ្ញាតកាន់បិណ្ឌណាបិណ្ឌដាក់រះដុំបាយវាកាន់តាមវេនណាទោះបីយកមកល្អីទៅពីល្អីអីនឹងក្តីមួយឆ្នាំអីហ្នឹងណាអាហ្នឹងវានៅតែដុំដែរណែដុំបាយហ្នឹងក៏ដាក់វេនគ្នាហ្នឹងណាបិណ្ឌដាក់បិណ្ឌដាក់ហ្នឹងប្រហែលថាដុំបាយហ្នឹងហ្នឹងហើយអញ្ចឹងគេដាក់បិណ្ឌហ្នឹងនៅខាងក្នុងវេនទី1ពីដែលទម្លាប់របស់យើងធ្វើបើទៅតាមយើងធ្វើការស្រាវជ្រាវនៅខាងក្នុងពុទ្ធសាសនាពីសម័យនោះដូចជាលោកយាយវិសាខាដូចជាលោកតាអាណត្តិបិណ្ឌកសិថៃអីឬក៏ផ្នែកខាងហបរិជាឬក៏ព្រះរាជអគ្គមហេសីរបស់បរិជាហើយនឹងពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាពីសម័យនោះគេមានការទំនុកបំរុងចំពោះព្រះសម្មាសម្ពុទ្ធនឹងឬក៏តាមវត្តចំពោះព្រះសង្ឃដែលមានចំនួននោះ
គឺគេអនុវត្ត3ខែចា៎នឹងហើយកន្លែងធ្វើ3ខែហើយរីឯយើងរីឯយើងនេះគឺយើងធ្លាប់បើនៅខាងក្នុងឯកសារពីសម័យអង្គរយើងឃើញថាមានគេថា2 10ថ្ងៃហើយដល់ពេលក្រោយមកពីសម័យប្របាទអង្គឌួងនេះយើងឃើញថាការអនុវត្តដែលបានល្អមករយៈពេល5 10ថ្ងៃពីព្រោះហើយនៅទីកន្លែងខ្លះដែលបងប្អូនអនុវត្តដោយសារពុទ្ធបរិស័ទហ្នឹងគាត់មានចំនួនតិចអញ្ចឹងគាត់ធ្វើរយៈពេលកន្លែងខ្លះគាត់ដាក់បិណ្ឌគ្នាបានតិចពេលខ្លះគាត់ចៃគ្រាមួយវេនមួយវេនអញ្ចឹងបានតែត្រឹម5វេនគាត់ធ្វើម្នាក់2ដងបានតែត្រឹម10ទេអញ្ចឹងទៅដល់ពេល11 12 13 14 15រហូតដល់ថ្ងៃឆ្លងអាហ្នឹងគេរួមគ្នាហ្នឹងក៏មានដែរតែបើពុទ្ធបរិស័ទបានច្រើនអាហ្នឹងគេធ្វើរហូតដល់5 10ថ្ងៃតែម្ដងការងារដែលធ្វើ3ថ្ងៃក្តី1ថ្ងៃក្តី5ថ្ងៃក្តីអីអីទាំងអស់គ្នាហ្នឹងគឺផត់ទៅតាមថ្ងៃនេះអាហ្នឹងគេហៅថាវិរកផត់គឺបន់ដាក់បិណ្ឌទៅតាមលំដាប់របស់យើងប៉ុន្តែទៅដល់ថ្ងៃជួបជុំគ្នានោះអាហ្នឹងបានគេហៅថាបន់ភ្ជុំបិណ្ឌអញ្ចឹងពីសម័យដើមពីសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ធរមាននៅអាហ្នឹងបានតែក្តីថាគេធ្វើពីថ្ងៃចូលភាសារហូតដល់ថ្ងៃចេញភាសាហ្នឹងគេទំនុកបំរុងរយៈពេល3ខែវាចំពេលដែលព្រះសង្ឃបានចូលព្រះវស្សាហើយព្រះសង្ឃនឹងបានសិក្សារៀនសូត្រនៅគម្ពីរព្រះត្រៃបិដកគេហៅថាកន្ធរៈហ្នឹងណាហើយព្រះសង្ឃមួយចំនួនទៀតធ្វើវិបស្សនាទុរៈវាជាពេលវេលានៅខាងក្នុងហ្នឹងដែលយើងត្រូវទំនុកបំរុងព្រះសង្ឃហើយដល់ពេលនៅខាងក្នុងពេលនេះសួរថាកន្លែងខ្លះថាបើព្រះសង្ឃចាំ3ខែចឹងចាំតែគេយកទៅប្រគេនព្រះសង្ឃអត់មានដល់បណ្ឌបាទទេថាអត់ទេព្រះសង្ឃមានពេលវេលាដែលដើរបិណ្ឌបិណ្ឌបាននៅខាងក្នុងព្រះសាហ្នឹងគឺព្រះអង្គមានដើរបិណ្ឌបានមិនខុសទេចា៎អញ្ចឹងទោះបីយើងធ្វើ5 10ថ្ងៃក្តីយើងធ្វើទៅដល់3ខែក្តីបានតែក្តីថាគឺជាការយកចិត្តទុកដាក់ទំនុកបំរុងទៅដល់ព្រះសង្ឃដែលព្រះអង្គបានសិក្សារៀនសូត្រទាំងកន្ធរៈទាំងវិបស្សនាទុរៈអញ្ចឹងនិយាយឲ្យរួមមកទៅថាបុណ្យដាក់បិណ្ឌគឺជាវីរកផត់ដែលគេធ្វើទៅតាមលំដាប់នៃការសន្យាកំណត់5 10ថ្ងៃទៅជួបជុំគ្នាក៏ប៉ុន្តែពុទ្ធបរិស័ទយើងមួយចំនួននៅតាមវត្តនិវត្តយើងច្រើនមកដល់ពេលបច្ចុប្បន្ននោះមានច្រើនមែនដល់4932វត្តនៅខាងក្នុងទូទាំងប្រទេសអញ្ចឹងវត្តខ្លះមានពុទ្ធបរិស័ទតិចនឹងមិនអាចដាក់វេនឲ្យបានគ្រប់5 10ថ្ងៃបានទេអញ្ចឹងគាត់អាចដាក់ត្រឹម5ឬក៏7ឬអីឬក៏10ឲ្យផុតមកពីនោះមកបានរួមគ្នាដើម្បីធ្វើប្រើប្រើរហូតដល់ថ្ងៃ15ទើបបានគាត់ឆ្លងអញ្ចឹងក៏នៅតែជាតក្កណានុពទានដើម្បីផ្សាយកុសលផលបុណ្យនឹងជូនដល់មាតាបិតាជាដូនតានិងញាតិទាំងឡាយពិសេសបំផុតដែលយើងបានលើកខាងដើមហើយថាផ្សាយកុសលផលបុណ្យជួយទៅលាយពិសេសទៅដល់អ្នកដែលគ្នាបានរងទុក្ខលំបាកវេទនាហើយមិនដឹងជាម៉ែនៅណាឪនៅណាបងប្អូនសាច់ញាតិឯណាអ្នកខ្លះគាត់ពូជនឹងអស់សម្រាប់បាត់បងអស់ចាចាអស់ទាំងពូជក៏មានដែរក៏បងអ្នកខ្លះអស់ទាំងពូជពូជតែម្ដងក៏មានដែរបញ្ជាក់ស្ដែងខ្លួនខ្ញុំហ្នឹងដែរឆ្នាំ79រំដោះហើយភ្លាមចូលមកដល់ហ្នឹងខ្ញុំជាអ្នកនាំក្រុមពួកកសែតមួយចំនួនដើម្បីបានដើរថតហើយនឹងតាមរណ្ដៅដងពេញនៅក្នុងខេត្តព្រៃវែងហ្នឹងរណ្ដៅនៃអាដេញលូទឹកខាងក្រោយផ្សារទាំងអស់ហ្នឹងតំបៅណាក៏ពេញដងណាក៏ពេញគ្រប់ទីកន្លែងទាំងអស់ពេញទៅមានរណ្ដៅមួយនោះត្រង់ទៅនៅទៅកោះពេលទៅកោះចេញទៅហ្នឹងមានលោកយាយហ្នឹងម្នាក់ហើយមានបរោះហ្នឹងធំមានខ្ពស់ម្នាក់ហើយមានប្រពន្ធហ្នឹងម្នាក់ហើយមានកូនហ្នឹង3នាក់នៅខាងក្នុងរណ្ដៅរួមគ្នាកូនតូចៗគេកប់រួមហើយមាននៅខាងក្នុងអាដេញកន្លែងពីងទឹកមួយនៅកពីងនោះវារៀបច្រើនពីងប៉ុន្តែនៅក្នុងពីងនោះភាកច្រើនច្រើនតែឆ្អឹងកូនក្មេងឧទាហរណ៍អញ្ចឹងមិនគិតជាក្មេងមិនគិតជាចាស់ទេកន្លែងណានៅកន្លែងណាទេបានតែក្តីថាគួរឲ្យអាណោចអស់ចាបំផុតដែលស្លាប់ដោយរងទុក្ខណែលំបាកវេទនាអញ្ចឹងអ្នកខ្លះមានញាតអ្នកខ្លះអត់ញាតអញ្ចឹងកុសលដែលយើងបានធ្វើទាំងអស់គ្នាហ្នឹងគិតជាមេត្តាបីដាជាដូនតាញាតសាច់តារហិតស្ទេបំផុតដល់បងប្អូនប្រជាជនដែលរងទុក្ខទុកគ្រប់បែបយ៉ាងនឹងទាំងអស់ហ្នឹងសូមឲ្យបានទទួលយកនៅអធិមនិញផលទាំងឡាយដែលយើងបានហ្នឹងពីព្រោះអ្នកខ្លះគាត់ទៅដោយមានអារម្មណ៍នឹងវិលវល់អ្នកខ្លះហ្នឹងគាត់មិនមាន
ទៅគាត់ទៅដោយអារម្មណ៍នឹងបានល្អអញ្ចឹងវាអាចអ្នកខ្លះទទួលបានអ្នកខ្លះទទួលមិនបានយើងដឹងហើយពីព្រោះអ្នកខ្លះគាត់ទៅជាសំភវេសីសត្វអ្នកខ្លះទៅជាទេវតាអ្នកតាដើមឈើអ្នកខ្លះនឹង10ឆ្នាំបានមកចាប់ជាតិក៏មានដែរដូចជាមានរឿងដែលយើងនិទាននៅក្នុងពុទ្ធសាសនាបណ្ឌិតយ៉ាងច្រើនពាក់ព័ន្ធជាមួយគ្នារឿងពិតអ្នកដែលដឹងជាតិអញ្ចឹងណាអញ្ចឹងពេលអ្នកខ្លះក៏គ្នាបានភ្លាមទៅបដិសន្ធិទីកន្លែងនោះទីកន្លែងនេះបានដឹងជាតិអញ្ចឹងអ្នកខ្លះក៏មិនទាន់បានអញ្ចឹងអញ្ចឹងការដែលផ្សាយកុសលផលបុណ្យទី1គឺវាមានអានិសង្សដល់យើងដែលជាអ្នកផ្សាយបញ្ហាទី2យើងយកទាននឹងថ្វាយប្រគេនទៅដល់ព្រះសង្ឃហើយយើងផ្សាយកុសលផលបុណ្យដល់បុព្វការីជនទាំងឡាយរបស់យើងដោយមិនមានរើសមុខអញ្ចឹងបានជាទូទៅយើងមានការធ្វើនឹងវាជាលក្ខណៈប្រពៃថ្លៃថ្លាបំផុតនៅក្នុងទំនៀមទម្លាប់ប្រពៃនេះខ្មែរយើងបានជាកូនចៅយើងគ្រប់ទីកន្លែងទាំងអស់ឲ្យតែដល់រដូវដាក់បិណ្ឌហ្នឹងគឺគាត់មានភាពសប្បាយរីករាយហើយមួយយ៉ាងមួយទៀតឧទាហរណ៍ថាឥឡូវហ្នឹងនៅខាងក្រុងភូមិហ្នឹងគាត់អត់ត្រូវណែទាន់បានសម្រាកទេគាត់នឹងតល់តដល់ថ្ងៃមុនដាក់បិណ្ឌមុនភ្ជុំបិណ្ឌបានសម្រាកអញ្ចឹងគឺគាត់ដឹងថាវេនរបស់គាត់ដល់គាត់សុបច្បាប់សុំច្បាប់ដើម្បីបានទៅចូលរួមនៅខាងក្រុមពិធីបានកាន់បណ្ឌិតគាត់មានក្តីកាន់បណ្ឌិតរបស់គាត់ហ្នឹងគាត់មានក្តីសង្ឃឹមថាក្នុងកាន់បណ្ឌិតរបស់គាត់នេះគឺជាការផ្សាយនូវកុសលផលបុណ្យជូនដល់មេត្តាបិតាជាដូនជីតារបស់គាត់ហ្នឹងដោយពិតប្រាកដអាចិតដែលស្លងទៅហ្នឹងគឺបានដល់ដាច់ខាតត្រូវតែមានការសុំច្បាប់មុនដើម្បីបានទៅចូលកាន់បណ្ឌិតជាមួយគេមួយឯងហ្នឹងក៏មានដែរអានឹងមកដល់ពេលបច្ចុប្បន្នទៅទីទឹកចិត្តរបស់បងប្អូនគឺវាមានសទ្ធាជ្រះថ្លាហេតុភេទហ្នឹងដែលបានជម្រាបជូនបាទសូមអរគុណចាចាអរគុណណាអាយដាមចាអញ្ចឹងមានន័យថាពិធីបុណ្យកាន់បិណ្ឌហ្នឹងគឺជាពិធីបុណ្យមួយដែលយើងចាប់ផ្ដើមធ្វើមកមានតាំងពីបរមបរាណកាលមកក៏ប៉ុន្តែក្នុងពិធីនេះគឺយើងធ្វើនៅក្នុងពេលដែលប្រសង់កំពុងគង់ចាំព្រះវស្សាហើយបើមានលទ្ធភាពធ្វើរយៈពេល3ខែក៏បានដែរក៏ប៉ុន្តែអាស្រ័យទៅលើអ្វីដែលយើងចង់ធ្វើទៅថាមានពេលវេលាដូចកន្លែងខ្លះអាយដាមថា5ថ្ងៃ10ថ្ងៃអញ្ចឹងប៉ុន្តែឥឡូវនេះជាទូទៅយើងតែងតែធ្វើរយៈពេល14ថ្ងៃដល់15ថ្ងៃគឺជាថ្ងៃប្រជុំបណ្ឌិតនឹងហើយក៏ប៉ុន្តែនៅក្នុងចន្លោះ14ថ្ងៃអាយដាមនេះខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរអាយដាមចេះឧទាហរណ៍ថាឥឡូវយើងដឹងថាឲ្យតែចាប់ដើមបណ្ឌិតមួយមកមិនថានាងខ្ញុំមិនថាបងប្អូនពុទ្ធបរិស័ទទាំងអស់ឯងច្រើនតែឆ្លៀតទៅវត្តអីអញ្ចឹងទៅអញ្ចឹងបើយើងដឹងថានៅក្នុងព្រះរាជាណាចក្រកម្ពុជានឹងកាន់ប្រពុតសាសនាត្រូវទៅអញ្ចឹងហើយដូច្នេះដឹងថាប្រកាសជាមានចង្ហាន់មានអីហើយចុះបើយើងមិនចាំបាច់ដាក់បិណ្ឌឲ្យបុគ្គលកបុគ្គលខគាត់ដាក់បិណ្ឌបែបនេះថាហោថ្ងៃនេះចាំបិណ្ឌអាដាមហោថ្ងៃនេះចាំបិណ្ឌលោកអ្នកខាងណាថ្ងៃនេះចាំបិណ្ឌលោកជំទាវខាងណាអីអញ្ចឹងតែនេះខ្ញុំធ្វើនេះនេះខ្ញុំជំរាបសួរអាដាមមិនចង់ថាមិនឲ្យមានកម្មវិធីនឹងនេះខ្ញុំចង់បានណាក៏ប៉ុន្តែនេះខ្ញុំគាត់តែឆ្ងល់អញ្ចឹងថាចុះបើយើងដឹងថាឲ្យតែបិណ្ឌ1បិណ្ឌ2បិណ្ឌ3នឹងគឺថាពុទ្ធបរិស័ទទៅរហូតអញ្ចឹងយើងមិនចាំបាច់ចែកឈ្មោះអីបានអត់ណែពីពាក់ព័ន្ធអំពីរឿងបញ្ហាបុណ្យនឹងដូចខ្ញុំបានជំរាបជូនហើយចាសប្តាហ៍នេះយើងបានឃើញជាក់ស្ដែងពុទ្ធបរិស័ទខ្លះគាត់មានជំនឿគាត់ថាគាត់ដើរទៅបាន7វត្តគាត់ថាយ៉ាងណាគាត់មានជំនឿអញ្ចឹងគាត់មានជំនឿគាត់ថាដើរ7វត្តបើនិយាយឲ្យចំមែនទែនទៅបី1វត្តក្តី2វត្តក្តី5វត្តក្តី10វត្តក្តី7វត្តក្តីគឺវាសំខាន់បំផុតនឹងបុណ្យនឹងនៅលើចិត្តបាទបុណ្យនៅលើចិត្តអញ្ចឹងឧទាហរណ៍ថាដូចជាវត្ត1គាត់ត្រូវធ្វើនៅខាងក្នុងថ្ងៃទី1ឧទាហរណ៍អញ្ចឹងណាអញ្ចឹងចំពោះពុទ្ធបរិស័ទនានានឹងគឺគាត់សុកចិត្តមកវត្តហ្នឹងណាដោយអ្នកខ្លះនឹងគាត់មកជួបខ្ញុំតើសូមគោរពជូនមកផលផងខ្ញុំព្រឹកហ្នឹងខ្ញុំបានដល់2វត្តអញ្ចឹងបានទាំងនេះគាត់ទៅបាន2វត្តគាត់ទៅយកចង្ហាន់ទៅដល់វត្តហ្នឹងមួយហើយថ្ងៃបន្តិចគាត់យកចង្ហាន់ទៅវត្តមួយទៀតហើយអ្នកខ្លះគាត់ដើរមួយថ្ងៃហ្នឹងគាត់ដើរ3 4 5វត្តរបស់គាត់អញ្ចឹងទៅហើយអ្នកខ្លះគាត់ថាមួយថ្ងៃទៅមួយវត្តមួយថ្ងៃទៅមួយវត្តថ្ងៃទៅវត្តមិនមែនចាំម្ចាស់វេននឹងទេទៅបីអ្នកដតីណាក៏ដោយពេញចិត្តសទ្ធាជ្រះថ្លាដើរទៅធ្វើនៅទីកន្លែងណាក៏បានដែរប៉ុន្តែគ្រាន់តែមានកិច្ចសន្យាមួយថាយើងទម្លាប់ធម្មតាជាចំណុះវេននៅខាងក្នុងអ្នកខ្លះគាត់ទទួល3 4វត្តអស់គាត់ថាឥឡូវនៅខាងក្នុងវត្តហ្នឹងគាត់កំណត់ថាថ្ងៃណែ100ចាអាហ្នឹងគាត់មកវត្ត1ដល់ទៅថ្ងៃ200គាត់ទៅវត្ត1ទៀតថ្ងៃ300គាត់ទៅវត្ត1ទៀតអ្នកខ្លះគាត់មានសទ្ធារហូតដល់4 5 10ថ្ងៃហ្នឹងគាត់ដើរគ្រប់កន្លែងទាំងអស់ដើម្បីទៅចូលរួមចំណែកអញ្ចឹងគឺសុទ្ធតែជាមហាកុសលរបស់គាត់ទាំងអស់ហើយមិនមែនចាំតែវត្ត1មួយទេឧទាហរណ៍ថាបើគាត់មានសមាជិកចំនួនប៉ុណ្ណឹងហើយមកការប្រកួតប្រគងប្រមាណលោករហូត300ដល់400អង្គទីបំផុតកែងចង្ហាន់វិនជូនមិនគ្រប់គ្រាន់
អញ្ចឹងពុទ្ធបរិស័ទគេទៅព្រាតគ្រប់ទីកន្លែងទាំងអស់គេទៅទីកន្លែងណាក៏ទៅទីកន្លែងណាក៏បានដែរមិនមែនគិតចាំតែវត្តមួយមួយទេក្នុងការហ្នឹងសូមមេត្តាជ្រាបអញ្ចឹងកុំចាំតែខ្ញុំតលើគេដាក់បិណ្ឌវត្តហ្នឹងខ្ញុំទៅតែវត្តហ្នឹងខុសពីវត្តហ្នឹងមិនបានមិនមែនអញ្ចឹងទេទៅវត្តហ្នឹងហើយទៅវត្តដទៃទៀតទៅកន្លែងដទៃទៀតវាជាសទ្ធាចារបស់បងប្អូនពុទ្ធបរិស័ទទាំងអស់គ្នាទេហើយធ្វើឲ្យយើងទាំងអស់គ្នាហ្នឹងអាសទ្ធាហ្នឹងធ្វើឲ្យយើងមានការអស់ចិត្តហើយសុបាយរីករាយនេះអញ្ចឹងសូមមេត្តាជ្រះឆ្លាស់បងប្អូនពុទ្ធបរិស័ទទាំងអស់កុំចាំថាមកវត្តអីហ្នឹងមិនទេវត្តណាក៏ដូចទៅវត្តណាដែរយើងនៅខាងក្នុងវេនវត្តហ្នឹងហើយយើងអាចទៅវត្តផ្សេងផ្សេងទៅទៀតបានតាមចិត្តប៉ុន្តែពេលដែលទៅនេះគឺទៅផ្សាយកុសលផលបុណ្យបានត្រីជាតកេណានុពទានទៅមកផលកុសលដើម្បីរកជួនញាតទាំងឡាយរបស់យើងក៏ដែរគាត់បានស្លាប់ទៅហើយចែកឋានទៅហើយផងហើយសួរថាពេលដែលធ្វើនឹងដល់ដែរអត់បើយើងវាអត់បានដឹងហ្នឹងបាទហើយយ៉ាងណាថាក្នុងលក្ខណៈហ្នឹងហើយដែលគេថាឲ្យធ្វើឲ្យត្រូវនោះអូចា៎ចា៎ហ្នឹងណាថាធ្វើឲ្យត្រូវនោះបើថ្នាក់គេធ្វើខុសវាមិនបានដល់ទេបាទអញ្ចឹងមិនទៅធ្វើឲ្យត្រូវទាំងណាត្រូវត្រង់ចិត្តដែលមានសទ្ធាជ្រះថ្លាពិតប្រកបឲ្យយកទៅហ្នឹងថាឲ្យទឹះជូនមាតាបិតាហ្នឹងបានជាអាចារ្យតាមវត្តនានាគ្រប់ទាំងអស់ពេលណាដែលត្រូវការធ្វើហ្នឹងគេឲ្យបញ្ជាក់ប្រាប់ថាឥឡូវហ្នឹងនៅពេលដែលរាប់បាតក្តីនៅពេលដែលចូលបុណ្យក្តីនៅពេលដែលរៀបចំពិធីផ្សេងផ្សេងទៅតាមតំណាដែលលោកអាចារ្យលោកប្រកាសក្តីអាហ្នឹងម្នាក់ម្នាក់ត្រូវនឹកឃើញថាឥឡូវហ្នឹងជីដូនជីតាញាតិរបស់ខ្លួនឈ្មោះអីខ្លះគេឲ្យរលឹកដល់ញាតិពីប្រពន្ធបុណ្យហ្នឹងទី1យើងប្រគេនថ្វាយទានទៅលោកអ្នកមានសិលទី2ឧទ្ទិសចំឈ្មោះហើយនឹងទី3បុគ្គលហ្នឹងឡើងមកទទួលបានតែក្តីថាបើគិតជាមេត្តាបីដាជីដូនជីតាញាតិរបស់យើងនឹងឈ្មោះអីឈ្មោះអីយើងប្រកាសក្នុងខ្លួនរបស់យើងចិត្តរបស់យើងនឹកឲ្យផុតបំណងគេហៅថាញាតិទាំង7សន្តានញាតិទាំង7សន្តានអាហ្នឹងតែកាលណាយើងធ្វើអញ្ចឹងអាហ្នឹងគេហៅថាធ្វើត្រូវហើយពីព្រោះម្នាក់ៗត្រូវនឹកបួងសួងឡើងទាំងអស់គ្នាដើម្បីផ្សាយក្នុងចិត្តកុសលហ្នឹងអាហ្នឹងគេថាធ្វើត្រូវហើយបើកាលណាយើងធ្វើអត់ផ្សាយនឹងតែឲ្យទៅណាណាចិត្តរបស់យើងវាអត់ឆ្លាស់ហើយបើកាលណាយើងឆ្លាស់ហើយក៏ប៉ុន្តែយើងនឹកថាមេត្តាបីដាជីដូនជីតាញាតិរបស់យើងទាំងអស់ទាំងណាក៏ឲ្យទទួលបានដែរចាចាហើយមួយវិញទៀតអាដាមមិនលើខាងដើមថាចុះអឺលោកអ្នកដែលចែកឋានទៅមិនមានញាតិនោះអញ្ចឹងយើងភ្ជាប់ផងចាចាយើងភ្ជាប់ទៅជាមួយផងញាតិការទាំង7សន្តានព្រមទាំងជនរួមជាតិទាំងអស់ដែលបានចែកឋានទៅទោះជានៅទីណាក្តីសូមអញ្ជើញមកទទួលមគ្គផលផងចាតាទលីតាទលីចាជាចំហនេះគេហៅជាចំហចាអញ្ចឹងអាដាមមានន័យថាអញ្ចឹងការដែលយើងដាក់បិណ្ឌដោយថាបុគ្គលកកាន់បិណ្ឌហ្នឹងដើម្បីឲ្យទទួលខុសត្រូវខ្ពស់មែនទេអាដាមដើម្បីឧទាហរណ៍ថាឥឡូវយើងមានភេសជ្ជៈក្តីចង្ហាន់អីក្តីអញ្ចឹងដើម្បីឲ្យថាច្បាស់ការខែលោលោចៃដាន់សម្រាប់ថ្ងៃហ្នឹងពុទ្ធបរិស័ទគេថាចង់ទៅវត្តខាងនេះវត្តខាងនេះសម្រាប់អ្នកចង់នេះគេថាម៉េចអាដាមដូចកូនច្រើនអញ្ចឹងកូនមួយថាអូយអ្នកម្ដាយប្រកាសជាមានអេពីសាហើយបើកូនប្អូនទៅកូនបងអើកូនបងថាបងទៅកដាលទៅហ្នឹងសម្រាប់ស្មួលលោកអ្នកអត់មានអីទទួលទានហើយអញ្ចឹងដល់ពេលវត្តហើយអញ្ចឹងដែរយើងត្រូវដល់ចៃឲ្យច្បាស់ដើម្បីឲ្យអ្នកដែលគាត់កាន់បិណ្ឌហ្នឹងដឹងថាគាត់មានភារកិច្ចទទួលភេសជ្ជៈនិងចង្ហាន់នឹងហើយអញ្ចឹងឯណោះហើយអាដាមហើយរឿងមួយទៀតអាដាមនៅក្នុងពិធីបុណ្យកាន់បិណ្ឌហ្នឹងក៏ដូចជាបុណ្យភ្ជុំបិណ្ឌឥឡូវនេះមិញអាដាមបានលើកឡើងពីរឿងរ៉ាវពាក់ព័ន្ធទៅនឹងបុណ្យកាន់បិណ្ឌដូច្នេះយើងឈានចូលមកដល់រឿងមួយទៀតបន្ទាប់មកយើងមិននៅក្នុងពិធីបុណ្យយើងមានបាយបិទដបោបាទបាទចាអាហ្នឹងក៏ជាចំណុចសំខាន់ដែរព្រោះបងប្អូនយើងជាពិសេសបុត្រធីតាក្មេងៗហ្នឹងនឹងជាស្អីទេបាយបិទដបោអីហ្នឹងហ្នឹងគេធ្វើមិនឲ្យធ្វើដើម្បីអីម្នាក់ឯណោះចាអញ្ចឹងតែនាងខ្ញុំអីក៏មិនច្បាស់ដែរសូមគ្រប់ជំរាបសួរឲ្យបានចាអញ្ចឹងបើពេលដែលពេលពិធីដែលយើងរៀបចំដាក់បិណ្ឌហ្នឹងមកដល់ពេលបច្ចុប្បន្នហ្នឹងមិននៅមានការខ្វៀងគ្នាច្រើនដែរពាក់ព័ន្ធបើរឿងបាយបាត់ដបោមិនសូវអីទេព្រោះហ្នឹងវាជាទម្លាប់ហ្នឹងតែចាស់ចាស់ដែលនៅតាមបុរាណក៏ថាតែបាយសពកអាសពកហ្នឹងគឺសត្វតបកណ្ណាវិធមហ្នឹងធ7កពីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងប្រោសពុទ្ធមេតានៅឋានតោតឹងហ្នឹងណាចាបាទហ្នឹងធណាគាត់កំណត់ថ្ងៃរបស់គាត់ហ្នឹងក៏រៀបចំតាំងពីថ្ងៃទី1រហូតដល់ថ្ងៃទី14ហ្នឹងណាចាបានសេចក្តីថាថ្ងៃទី1ក៏គាត់បានរៀបចំថ្ងៃទី2រៀបចំប្រមូលដាក់រហូតដល់ថ្ងៃទី14ចាអាហ្នឹងហើយគាត់មានសញ្ញារបស់គាត់ដាក់ហ្នឹងគេហៅថាសពកសពកគឺសត្វតបករណាវិធមធរ7កពីដែលប្រសងបានសោតរាល់ថ្ងៃហ្នឹងដែលប្រសងបានសោតដល់យើងដល់ថ្ងៃហ្នឹងយើងហៅថាបាយបាត់តបោហ្នឹងបើនិយាយជុំបាយបាត់តបោមិនមែនជាបាយសុទ្ធទេមានតាំងពីអន្សមមានតាំងពីនំកោមមានចេកមានស្អីស្អីសពគ្រប់បែបយ៉ាងនៅខាងក្នុងនោះបានតែក្តីតែគឺបោះសម្រាប់បន្ថែម
ដើម្បីនឹងកុំឲ្យមានការខ្វះខាតគឺរបស់ហ្នឹងជាទំនៀមទម្លាប់ត្រៀមមកដើម្បីកុំឲ្យខ្វះណាត្រៀមសម្រាប់ឲ្យអ្នកដែលនៅបម្រើប្រសងហ្នឹងវិជាវិជ្ជៈដែលនៅបម្រើហ្នឹងថ្ងៃតទៅមុខព្រោះនៅខាងក្នុងថ្ងៃហ្នឹងពុទ្ធបរិស័ទមកច្រើនសបោសបោឲ្យដល់ពេលផុតទៅវានឹងទៅលែងមានសបោទៀតហើយអញ្ចឹងអាវត្ថុទាំងអស់ហ្នឹងក៏មានត្រៀមដែរហោទីកន្លែងខ្លះដែលពុទ្ធបរិស័ទតិចដែលយើងលើកខាងដើមហ្នឹងចាស្រាប់តដល់ពេលថ្ងៃហ្នឹងមានប្រសងរហូតដល់20ទៅ30អង្គប៉ុន្តែពុទ្ធបរិស័ទមាន14 10នាក់ទៅអញ្ចឹងក្រុមវេនដែលគេរៀបចំបាយបាត់តបោហ្នឹងបាយហ្នឹងគឺសម្រាប់ត្រៀមលក្ខណៈកុំឲ្យមានការខ្វះកុំឲ្យមានការខ្វះខាតហ្នឹងពីដើមគឺត្រៀមបាត់តបោហ្នឹងបានតែក្តីទៅការសម្រាប់បំពេញបន្ថែមដើម្បីកុំឲ្យមានការខ្វះខាតអញ្ចឹងវាជាទំនៀមសម្រាប់ការត្រៀមហ្នឹងគឺខានមិនបានសួយតបោសបោហើយយ៉ាងអីត្រៀមថាអាហ្នឹងវាជាទំនៀមដែលយើងខានមិនបានត្រូវតែធ្វើពីព្រោះរបស់ហ្នឹងជាវិធបមានគុណបំណាច់ដល់ធំបំផុតរបស់យើងពីដើមនៅពេលដែលមានការខ្វះខាតនោះបាទអញ្ចឹងបាយហ្នឹងគឺជាបាយដែលគេត្រៀមគេហៅថាបាត់តបោហ្នឹងគឺបាយបំពេញបន្ថែមបាយបំពេញបន្ថែមត្រៀមលក្ខណៈដូចខ្ញុំបានជម្រាបអញ្ចឹងថាប្រសិនណាជាយើងពុទ្ធបរិស័ទមានត្រឹម4 10អ្នកអញ្ចឹងមកទៅគេត្រាប់ទៅលេងប្រសងដល់30 40 50អង្គអីយ៉ាងទៅហើយវាមានការខ្វះខាតគេត្រៀមទុកមានលក្ខណៈដើម្បីបំពេញមានលក្ខណៈបំពេញអញ្ចឹងវាជាទម្លាប់ដែលខានមិនបានមកដល់ពេលបច្ចុប្បន្នហ្នឹងហើយនៅពេលដែលយើងត្រូវធ្វើបុណ្យជាតក្កណានុបទានទៅមកផលកុសលទំនៀមទម្លាប់របស់យើងដែលយើងរងាយថាបុណ្យបច្ច័យ4នេះហ្នឹងណាក៏នៅតែមានរៀបចំបាយបាត់ត្បូងហ្នឹងគឺសុទ្ធតែជាវត្ថុដែលត្រូវត្រៀមត្រៀមរៀបចំថែមហ្នឹងគឺដោយវានិយាយរួមមែនតើថាខានបានទេថាបើយើងខានក៏បានដែរប៉ុន្តែទំនៀមទម្លាប់របស់យើងកុំឲ្យវាបាត់ចា៎បាទកុំឲ្យវាបាត់គេមកស្គាល់របស់របស់ហ្នឹងថាអ្នកខ្មែរនៅពេលដែលធ្វើបុណ្យហ្នឹងវាមានណែមានបាយបាត់ត្បូងចៃឧទាហរណ៍អញ្ចឹងណាហើយមានអ្វីអ្វីផ្សេងផ្សេងសពគ្រប់បែបយ៉ាងអញ្ចឹងអាហ្នឹងគឺបង្ហាញដើម្បីឲ្យបានឃើញអាហ្នឹងវាជាអត្តសញ្ញាណមួយហើយហើយបើថ្នាយើងយើងថាអីវាគ្មានបានប្រយោជន៍អីលះបងចោលអាហ្នឹងមាត់យើងថាអត់ប្រយោជន៍ទេក៏ប៉ុន្តែបើនិយាយអំពីទំនៀមប្រពៃណីនៃអត្តសញ្ញាណពិតប្រាកដនៃជាតិរបស់យើងដែលជាប់ដូនតាមកបង្ហាញថាខ្មែរមានអាហ្នឹងនៅពេលដែលបុណ្យទានហ្នឹងចាអរគុណអាដាមចាអញ្ចឹងមានន័យថាបាយបាត់តបោបើយើងនិយាយទៅបើយើងគិតទៅលើទៅហ៊ានវិញគេថាស្បៀងបំរុងស្បៀងយុទ្ធសាស្ត្រស្បៀងយុទ្ធសាស្ត្រយុទ្ធសាស្ត្រពួកអីកាលណាមានបញ្ហាអីកើតមកយើងមានស្បៀងហ្នឹងហើយតែបើយើងសម្រាប់ប្រសងយើងគួរតែធ្វើរៀបចំយ៉ាងម៉េចអេស្មាតទៅទាំងប្រសងក៏ដោយទាំងកងតបក៏ដោយយើងត្រូវធ្វើយ៉ាងម៉េចឲ្យមានអនាម័យសំខាន់ណាព្រោះកាលណាមិនមានអនាម័យទេបើប្រសងមានអពាតធ្វើមិនយើងបានខ្សែបន់នឹងដើម្បីឆ្លងហោដល់តទៅហ៊ានលោកមានជំងឺធ្វើមិនយើងការពារប្រទេសបានមិនចឹងឲ្យដល់ចាអូយដល់ចំណុចហ្នឹងដល់ពេលណែក្មួយមានប្រសាសន៍មកអញ្ចឹងវានឹកដល់រឿងពិតមួយរឿងពិតប្រកបតែលើងបងបាញ់មាញ់ជាការត្រឹមត្រូវយើងពិនិត្យមើលឃើញថានៅពេលដែលវត្ថុនឹងវាសបោមានតាំងពីអន្សមមាននំគមមានជែកហើយពិសេសបំផុតនៅតាមជនបទគេធ្វើអានឹងកំប៉ោងកំប៉ោងគេទៅនំកំប៉ោងគេទៅបានយូរណាស់ណាបាទត្រូវមិនចុះហើយគេយកទៅនៅពេលគេយកទៅចែកជូនណាពិសេសបំផុតដល់ផ្នែកខាងយុទ្ធជននៅតាមថ្មរភូមិហើយឬក៏យើងយកទៅចែករំលែកទៅដល់បានបងប្អូនដែលជាអ្នកក្រីក្រតោកយ៉ាអីកំបាកំព្រាអីអញ្ចឹងទៅហើយពិសេសដូចជាសប្តាហ៍ថ្ងៃនេះនៅពេលដែលមានដាក់បិណ្ឌវត្តខ្លះហ្នឹងក៏មានមហោបមហានសល់បានច្រើនណាអញ្ចឹងក៏អាចចែករំលែកហើយបានទាំងលោកឯងទាំងប្រសពពុទ្ធបរិស័ទហ្នឹងនាំយកទៅចែករហូតទៅដល់ពេលនៅកន្លែងអ្នកមន្ទីរពេទ្យនោះក៏មានឬក៏ទៅដល់ផ្នែកខាងកន្លែងផ្សេងផ្សេងទៅតាមជាក់ត្រៃនៅអាចយកទៅក៏មានដែរអាហ្នឹងគឺខ្ញុំបានជួបផ្ទះផ្ទាល់នៅក្នុងការដឹកនាំយកវត្ថុហ្នឹងទៅថែមទៀតផងអញ្ចឹងបានតែក្តីថាយើងដូចជាវត្ថុដែលគេយកមកអស់ពីចិត្តពីថ្លើមរបស់គេហើយសទ្ធាហ្នឹងគេលះបង់អស់ហើយអញ្ចឹងយើងបានមកសល់មិនទុកឲ្យខូចខាតទេយើងយកសម្រាប់បែងចែកអញ្ចឹងបានគ្រប់ទីកន្លែងផងដែរចាធ្វើបន់ឲ្យធ្វើទៀនទៀតបាទធ្វើបន់ធ្វើទៀនហ្នឹងបាទបានបន់បានទៀនមានទៀនយកទៅហ្នឹងបានបាត់បន់ហ្នឹងហើយអរគុណអាដាមចាឥឡូវនេះនៅសល់ពាក្យមួយចំនួនទៀតដែលខ្ញុំចង់ជួយសួរអាដាមប៉ុន្តែហេតុថាដល់ពេលវេលាសូមអធិស្ឋានអាដាមណាចាចាអរគុណចាសំដែងអាដាមលោកជំទាវលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីលោកអ្នកនាងបានជាវិញបាយមិញលោកអ្នកនាងបានទស្សនាកិច្ចសម្ភាររវាងខ្ញុំជាមួយនឹងអាដាមអទេសាចាញៀនភឿនអាដាមគឺជារដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាអាដាមបានជួយជូនលោកអ្នកនាង
ពាក់ព័ន្ធទៅនឹងពិធីបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌឥឡូវនេះកិច្ចសម្ភាសន៍រវាងខ្ញុំជាមួយអាដាមក៏ឈានចូលដល់វគ្គសម្រាប់នៅក្នុងទី1ហើយបុណ្យនឹងសម្រាប់នេះខ្ញុំក៏សូមអនុញ្ញាតជួយជូនដល់លោកអ្នកនាងផងដែរកម្មវិធីនេះឧបត្ថម្ភឡើងដោយសាលារៀនសវណ្ណភូមិសាលារៀនសវណ្ណភូមិផ្ដល់ជូនថ្នាក់ជំនាញទូទៅខ្មែរចាប់ពីមត្តេយ្យដល់ថ្នាក់ទី12និងភាសាអង់គ្លេសទូទៅគ្រប់កម្រិតព័ត៌មានលម្អិតសូមលោកស្រីអ្នកនាងកញ្ញាទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ015 838 015សម្តេចអាដាមលោកជំទាវលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីអញ្ចឹងនៅពេលនេះនាងខ្ញុំរួមជាមួយនឹងអាដាមវទេសាចារ្យញឿនភឿនសូមអនុញ្ញាតសម្រាប់មកផ្លែតសិនបន្តិចទៀតជួបគ្នានៅក្នុងវគ្គទី2សូមអរគុណចំពោះការរងចាំទស្សនារបស់លោកអ្នកនៅពេលបន្តិចទៀតនេះចា៎